ូមជម្រាបសួរទៅដល់បងប្អូនមតិជនរបស់ Little Fashion ក៏ដូចជាបងប្អូនដែលចូលចិត្តតាមដានរាល់ការ live video ជាងពីភេទ Little Fashion ផងដែរចា៎សម្រាប់នៅវេលាព្រឹកនេះគឺនាងខ្ញុំនឹងធ្វើការបង្ហាញជូនបងប្អូនជាមួយនឹងម៉ូសម្លៀកបំពាក់សម្រាប់បងប្អូនសុភនារីចា៎ចា៎សម្រាប់បងប្អូនសុភនារីថ្ងៃនេះគឺមានជាប្រភេទលក្ខណៈអាវខោក៏ដូចជា mode មានជាឈុតផងដែរអញ្ចឹងសូមសង្កេតជា mode ថ្មីថ្មីហើយក៏ mode ដែលបងបងគាត់ទីថាពេញនិយមគាត់ចូលចិត្តណាអាចជ្រើសរើសពាក់ជាប្រចាំថ្ងៃឬក៏អាចពាក់សម្រាប់ដំណើរកំសាន្តឬចិត្តទីឆ្ងាយបានអញ្ចឹងសម្រាប់បងប្អូនដែលគាត់បានចូល view អាចជួយ share ជាវីដេអូនេះម្នាក់មួយផងណាហើយតិចទៀតនេះខ្ញុំនឹងធ្វើការបង្ហាញជូនសម្រាប់ដូចថាបងបងដែលគាត់តែងតែគ្រប់គ្រងហា Little Fashion ហើយចង់ចាញ់ខ្លាំងហើយចង់មកលឿនមកអូខេនៅថ្ងៃបងបងដែលគាត់តែងតែគ្រប់គ្រងហា Little Fashion ណៃណាមួយគឺបងបងបងមួយចំនួនគឺគាត់និយាយថាគាត់អត់បានដូចថាពេលដែល Little Fashion Live វីដេអូដំដំគឺគាត់អត់ឃើញទេហើយអត់បានឃើញជាយើងផុសជាម៉ូសម្លៀកបំពាក់អញ្ចឹងណាអញ្ចឹងឥឡូវគឺនេះខ្ញុំនឹងធ្វើការបង្ហាញជូនវិធីដែលបងបងគាត់អាចតាមដានដល់ពេលដែលខាង Little Fashion ធ្វើការ Live និងបង្ហាញឬក៏ផុសជាមួយនឹងម៉ូសម្លៀកបំពាក់ថ្មីថ្មីឲ្យស្អាតស្អាតបានមុនគេតែម្ដងណាចាចានេះដំបងគឺបងបងគាត់គ្រាន់តែធ្វើការចូលទៅក្នុង account របស់បងហើយគាត់ចូលកន្លែងពាក search ខាងលើចា search ខាងលើនោះបងពាក់បងវាយពាក Little Fashion វាយពាក Little Fashion ហើយគឺបងសិលេចលើចា Facebook page ហ្នឹងទៅចានេះដំបងគឺនេះខ្ញុំ live ហើយឯងប៉ុន្តែបងបងគាត់ដែលឬថាគាត់អត់ទាន់ live ទេឥឡូវនេះខ្ញុំចុចដក line ឈិនសិនអូខេអញ្ចឹងពេលដែលបងបងគាត់ដំបងអត់ទាន់បានចុច line page Little Fashion គឺ load មកបែបហ្នឹងណាអញ្ចឹងបងបងអាច click កន្លែង line ហ្នឹងទៅបន្ទាប់មកវា load កន្លែងពាក្យ following ចានេះវា load កន្លែងពាក្យ following ខាងលើនេះអញ្ចឹងបងបងស្លេចលើពាក្យ following ហើយយទៅ set មកទាំងអស់ចាសាសុំម្ដងទៀតណាចូលកន្លែងពាក្យ following បន្ទាប់មកគឺបងចូលកន្លែងពាក្យ see firstពួកគេមានដាក់ default ហើយមួយទៀតគឺ see first អញ្ចឹងបងចុចកន្លែង see first ហ្នឹងមានន័យថារាល់ពេលដែលខាង Little Fashion Live គឺបងនឹងដូចថាបានឃើញឬក៏ពេលដែលយើងផុសជា mode សម្រាប់បំពាក់ថ្មីថ្មីនៅលើ Facebook page របស់យើងគឺបងបងនឹងឃើញនៅលើ new feed របស់បងមុនគេតែម្ដងចាហើយបងចុចកន្លែងពាក្យ get notification ហ្នឹងបង click កន្លែងពាក្យ on ហើយ edit notification setting បន្ទាប់មកបងចុច tickនៅលើ3មុខហ្នឹងចាកន្លែង post events ហើយកន្លែង all live post ហ្នឹងអញ្ចឹងមានន័យថានៅពេលដែលយើង live ហើយរាល់វីដេអូ live ពីខាង Little Fashion គឺបងនឹងអាចមើលឃើញបានផងដែរចាអញ្ចឹងមានប្រមាណវិធីគឺងាយស្រួលមែនតើអញ្ចឹងសម្រាប់បងបងដែលគាត់តែងតែគ្រប់គ្រងហាង Little Fashion អាចធ្វើតាមវិធីដែលខ្ញុំជម្រាបជូនអំបញ្ញមិញហ្នឹងគឺបងនៅទទួលបានមកស្អាតស្អាតក៏ដូចជាការបង្ហាញជូនពីខាងក្រុមការងារខាង live Little Fashion យើងហ្នឹងគឺបង្ហាញជូនជារៀងរាល់ថ្ងៃតែម្ដងចាចាហើយនៅក្នុងពេលនេះដែរខ្ញុំធ្វើការបង្ហាញជាមួយម៉ូដសម្លៀកបំពាក់ឥឡូវហ្នឹងតែម្ដងណាជូនចំពោះបងបងចាហើយថ្ងៃហ្នឹងបង្ហាញហ្នឹងគឺសុទ្ធសឹងតែជាម៉ូដដែលទៅតែ restock ហើយនឹងម៉ូដដែលទៅចូលថ្មីតែម្ដងឥឡូវនឹងខ្ញុំធ្វើការបង្ហាញជូនបងបងចាដែលអាននៅលើខ្លួននាងខ្ញុំផ្ទាល់ចាអាននេះគេធ្វើជារៀងកោរៀងធំបន្តិចណាកោរៀងស្រួលចាគេធ្វើរៀងស្រួលបែបហ្នឹងដែលនៅកន្លែងកោនេះវិញគេធ្វើជារៀងឆាយតិចតិចណានៅកន្លែងកោអាននេះចា
គឺស្អាតមែនតើជាមួយនឹងពណ៌ហ្នឹងបងបងគាត់ធ្វើការពាក់ទៅគឺលើកសាច់ទៀតជាមួយនឹងពណ៌លឿងហិងចាស់ណាពណ៌លឿងចាស់បងបងគាត់ពាក់ទៅគឺលើកសាច់បងតែម្ដងចាគេធ្វើជារាងកស្រួយណាជាមួយនឹងអាហ្នឹងដែលគេធ្វើជារាងឆាច់ឆាច់ទៅកន្លែងកហើយមានជាឡេសម្រាប់បិទមកជួរបែបហ្នឹងជាមួយនឹងអាហ្នឹងណាហើយសម្រាប់សម្រងវិញក៏វែងដែរជាមួយនឹងសម្រងអាណាបងបងគាត់ចង់ទៅនុយក៏បានឬក៏អត់ទៅនុយក៏បានដែរជាមួយនឹងអាហ្នឹងហើយសម្រាប់ដៃវិញគឺជាប្រភេទរាងដៃវែងដៃវែងហៀតែម្ដងណាជាមួយនឹងដៃហ្នឹងហើយនៅកន្លែងដៃនេះគេមានជាខ្សែសម្រាប់ហត់ណាបងបងគាត់ចង់ដាក់ជាអលុងចុះក៏បានដែរគ្រាន់តែចងជាមួយនឹងខ្សែនេះហ្នឹងចងជាបោទៅហើយក៏បងបងគាត់ចង់រៀងហឹបគ្រាន់តែអបតាំងជាមួយនឹងខ្សែហ្នឹងទៅដៃនឹងរៀងហឹបហើយចាហើយចងជាបោទៅបានដូចគ្នាចាគឺបានពីមុនណាជាមួយនឹងដៃខាងក្រោមនេះហើយគេធ្វើជារៀងឆៃតិចតិចបែបហ្នឹងចាជាមួយនឹងអាហ្នឹងគឺក្លេបមែនតើទៅពេលដែលបងបងគាត់ធ្វើការពាក់ជាមួយនឹងខោកូវប៊យរៀងហឹបមកក៏ស្អាតដែរជាមួយនឹងអាហ្នឹងចាពាក់ជាប្រចាំថ្ងៃក៏បានពាក់ទៅដើរលេងក៏បានដែរគឺស្អាតណាជាមួយនឹងអាហ្នឹងហើយសាច់ស្អាតទៀតសាច់អត់ក្រាស់អត់ស្ដើងនេះទៅគឺសាច់មកល្មមស្របបងបងគាត់ធ្វើការពាក់ងាយស្រួលក្នុងការពាក់ណាពាក់ទៅគឺត្រជាក់សាច់ស្រួលមែនតើជាមួយនឹងសាច់ហ្នឹងហើយណាមួយស្រួលក្នុងការរៀងជាមួយនឹងការអត់ទៀតបងបងគាត់ធ្វើការបោកអត់ទៅគឺងាយស្រួលណាចាហើយមាន3ពណ៌ពណ៌លឿងនៅលើខ្លួននេះខ្ញុំពណ៌លឿងពណ៌លឿងពណ៌សហើយនឹងពណ៌ទឹកសមុទ្រនេះទៅពណ៌នេះហ្នឹងឯងពណ៌ហ្នឹងទឹកសមុទ្រណាមាន3ពណ៌ហ្នឹងពណ៌លឿងនៅលើខ្លួនគាត់ហ្នឹងលក្ខណៈថាពណ៌ហ្នឹងលិចមែនតើចាពាក់ទៅគឺឃើញលើខ្សាច់ចាពាក់ពណ៌លឿងលើខ្សាច់សាច់អង្សតែម្ដងណាចាំមកបងក៏បានធ្វើការជឿជាគុំមួយណាក៏បានដែរជាមួយនឹងអានហ្នឹងនិយាយទៅគឺតែជួជាមួយនឹងសាច់កណាត់ជួងបងតែម្ដងបងបងដែលមានអវ័យបផាននេះខ្ញុំឯងក៏បងបងដែលមានវ័យកដាក៏គាត់អាចជឿទៅជាមួយនឹងអានហ្នឹងបានដែរណាចាជាមួយនឹងអានហ្នឹងគឺអត់រើសទេហើយណាមួយបងក៏ទំនើជាមួយខោក៏អត់រើសដែរជាមួយនឹងអានហ្នឹងព្រោះជាប្រភេទអាវរៀបលំលងចឹងពាក់ជាមួយនឹងខោហៀងហប់ឯក៏ខោក៏បោះចង្កេះវិញគឺស្អាតចាគឺមាន3ពណ៌ដូចដែលខ្ញុំបានបង្ហាញហ្នឹងសម្រាប់ទំហំគឺទំហំ free size អញ្ចឹងបងបងដែលមានកឡូប្រហែលជា50ចោចចាស់និយាយទៅគឺ50ចោចបងបងអត់ស្អាតអាចធ្វើការពាក់ជាមួយអាននៅលើខ្លួននេះខ្ញុំបានណាព្រោះអីនេះខ្ញុំ47 48 75ដែរចាស់ហើយសម្រាប់តម្លៃវិញគឺមានតម្លៃ $17 25 សេនមិនសិនជាបងបងគាត់មានជាកាតសមាជិកគឺមិនចេះតម្លៃជូនបងសល់តែ $12 8កាតតែប៉ុណ្ណោះចាអញ្ចឹងបងបងគាត់អាចធ្វើការកម្មង់បានណាដែលគ្រាន់តែថតឈ្មោះលេខកូដនឹងហើយផ្ញើទៅកម្មផលិត Top Fashion ឬក៏អាចទំនាក់ទំនងជាមួយលេខទូរស័ព្ទខាងក្រោមទៅ4ខ្សែដែលនេះខ្ញុំបានដាក់ផ្ញើជូនបងហ្នឹងចាអញ្ចឹងនេះខ្ញុំសូមធ្វើការបង្ហាញជាបន្តជាមួយនឹងម៉ូដដែលនាងខ្ញុំកំពុងតែពាក់បង្ហាញនេះចាដែលបងណៃៗគាត់សួរពីខោចាពីខោដែលនាងខ្ញុំស្លៀកបង្ហាញហ្នឹងអញ្ចឹងសូមបង្ហាញជាមួយនឹងប្រភេទខោមុនណាដែលខោហ្នឹងគឺយើងមានតែពីរទំហំឯបងមាន S H M ប៉ុន្តែនៅលើខ្លួននាងខ្ញុំនេះគឺលេខ M ប៉ុន្តែចង្កេះខ្ញុំតិចណាចង្កេះគឺរៀងពីខាងក្រោយរៀងគឺកស៊ូចានេះកស៊ូយឺតណាអញ្ចឹងបើសិនជាបងចង្កេះ31នេះមើលនេះខ្ញុំមើលតិចសិនអានេះលេខ S ហេតើលេខ S រៀងធំដែរនេះបងចង្កេះលេខ S ប៉ុន្តែរៀងធំហ្នឹងព្រោះណាមួយដែលសារតម៉ូតហ្នឹងគឺយើងពេលដែលពាក់លើខ្លួនទៅគឺយើងអាចរៀងហប់ខ្សែនៅពីខាងមុខនេះបានសម្រាប់ម៉ូតមួយហ្នឹងណាដែលគេលេងពីខាងមុខពីខាងក្រោយរៀងជាលក្ខណៈកស៊ូហើយសម្រងវាគឺពាក់កណ្ដាលស្មងជើងជាប្រភេទលក្ខណៈដូចខោចែវអញ្ចឹងណាចាពាក់កណ្ដាលស្មងជើងហើយគេធ្វើម៉ូតរៀងលក្ខណៈប៉ោងប៉ោងហើយជីបម៉ូតនៅពីខាងលើនេះចាហើយសម្រាប់ម៉ូតមួយហ្នឹងគឺគេមានជាចាមានហូបនៅពីខាងមុខនេះ
ប៉ុន្តែតាមធម្មតាគឺមានខ្ញុំពាក់ធំលេខ S ហើយប៉ុន្តែដល់ពេលយើងលើកលេខ M មកលើកលេខ M មកស្លៀកទៅគឺវាមកល្មមដូចគ្នាណាព្រោះថាវារៀងអនុរងតិចតិចប៉ុន្តែអាចស្លៀកបានសម្រាប់ម៉ូដមួយហ្នឹងណាចាហើយយើងមាន3ពណ៌សម្រាប់បងប្អូនធ្វើការជ្រើសរើសចាគឺពណ៌នៅលើខ្លួននេះខ្ញុំគឺពណ៌រៀងកាគីចាពណ៌កាគីដិតហើយនេះពណ៌រៀងសាច់ចាពណ៌សាច់ហើយយើងមានមួយពណ៌ទៀតគឺពណ៌ខ្មៅចានេះពណ៌ខ្មៅនិយាយទៅ3ពណ៌ហ្នឹងស្អាតដូចគ្នាណាពណ៌អត់ត្រូវជាមួយនឹងអាវទេបងប្អូនគាត់ជ្រើសរើសស្លៀកជាមួយនឹងប្រភេទអាវសាច់កណាត់អាវយឺតក៏ស្អាតដែរសម្រាប់ម៉ូដខោហ្នឹងណាមើលលេខកូដកាបយអូកាបយលេខកូដខោកាបយមិញយើងអត់តាន់បានប្រហាញផងបងចាអញ្ចឹងឥឡូវនេះខ្ញុំសូមប្រហាញលេខកូដកាបយបងសុខសុភាចានេះលេខកូដខោកាបយបងណាតម្លៃ18ដុល្លារបើសិនបងមានកាតបើចុះសល់12ដុល្លារ6កាក់នឹងសម្រាប់លេខកូដខោកាបយយើងមាន S L ហើយនិង XL ណាចាអញ្ចឹងនេះខ្ញុំសូមបង្ហាញជាមួយនឹងខោជាបន្តដែលខោហ្នឹងគឺដូចជានេះខ្ញុំជម្រាបជូនបងប្អូនអញ្ចឹងគឺមានតែពីរទំហំឯងក្នុង stock ហ្នឹងមានលេខ S ហើយនិងលេខ M តែមាន3ពណ៌សម្រាប់ជ្រើសរើសនិយាយទៅពេលដែលស្លៀកទៅពេលអាចនិយាយថាស្លៀកជាប្រចាំថ្ងៃក៏បានឬក៏បងប្អូនក៏ស្លៀកសម្រាប់ចេញទៅខាងក្រៅក៏បានដែរព្រោះ mode នេះគឺចង់ថាងាយស្រួលហើយគឺស្អាតទៀតជាមួយថ្មីទៅតែនាំចូលទេបងប្អូនគាត់ចូលចិត្តរៀងប្រភេទខោរៀងជើងធំអីណាមកទៅក្លេកមែនតើចាព្រោះឯពេលដែលស្លៀកទៅថាបើថាបងវ័យកណ្ដាលឯពេលដែលស្លៀកទៅគឺគាត់អាចនិយាយថាពាក់ជាមួយនឹងស្បែកជើងកែងតិចអីហ្នឹងចាជាមួយអាវប្រភេទអាវដូចនេះខ្ញុំពាក់បង្ហាញហ្នឹងក៏ស្អាតដែរចាអញ្ចឹងបើសិនជាបងប្អូនចាប់អារម្មណ៍ជាមួយនឹងខោមួយហ្នឹងអាចធ្វើការថតលេខកូដបានតម្លៃ18.75 សេនបើសិនបងបងមានជាការសមាជិកបញ្ចុះតម្លៃឲ្យនៅសល់ត្រឹម13.13 សេនចាយើងមាន3ពណ៌មានពណ៌ខ្មៅពណ៌កាគីហើយនឹងពណ៌សាច់ចាមាន2ទំហំមាន S និង M អញ្ចឹងសម្រាប់បងបងដែលគាត់ color ធំ26 27អាចយកធំលេខ28អីអញ្ចឹងក៏អាចយកធំលេខ S ក៏បានដែរណាបើថាបើសិនជាបងបងដែលគាត់មានចង្កេះ29 ចិត្តចូល30តិចតួចអីហ្នឹងក៏អាចជ្រើសរើសធំទំហំអមក៏បានដែរព្រោះនេះខ្ញុំស្លៀកលើខ្លួននេះគឺលេខអមហីចាលេខអមហីប៉ុន្តែស្លៀកទៅមកល្មមពួកចកេះនេះគឺវាទូចធំជាងគ្នាបន្តិចបន្តួចទេហ្នឹងហើយហើយអញ្ចឹងនេះខ្ញុំសូមធ្វើការបង្ហាញជាមួយនឹង mode A ដែលនេះខ្ញុំកំពុងតែពាក់បង្ហាញនេះគឺជាប្រភេទលក្ខណៈអាវសចូលបន្តិចមកកុំណាកុំព្រឺហ្នឹងហើយចាជាប្រភេទលក្ខណៈអាវសហើយក៏រៀងនេះក៏រៀងស្រួយដែរណាគឺជាប្រភេទអាវវាលក្លៀកដែលអាវនេះគឺយើងពាក់ជាប្រភេទលក្ខណៈអាវរៀងលោងលោងហើយសម្រងគឺប្រវែងនេះពាក់កណ្ដាលពាក់កណ្ដាលតកៀអញ្ចឹងបងបងក៏ចង់ពាក់ជាលក្ខណៈតនុយក្បាលអត់តនុយក្បាលដែរហើយសម្រាប់សាច់កណាត់គឺជាប្រភេទលក្ខណៈសាច់ទន់និយាយទៅតិចស្រួយពាក់មែនតើណាសម្រាប់បងបងក៏ពាក់ជាប្រចាំថ្ងៃឬក៏ពាក់សម្រាប់ចេញទៅខាងក្រៅអីណាព្រោះម៉ូតនេះគឺម៉ូតសាមញ្ញមែនប៉ុន្តែស្អាតតែពាក់លើខ្លួនណាចាហើយសម្រាប់ម៉ូតអាវហ្នឹងគឺមានតម្លៃ15ដុល្លារ5កាក់យើងមានពីលេខ S រហូតដល់លេខ L ចាតម្លៃ15ដុល្លារ5កាក់បងបងមានការសមាជិកបញ្ចុះសល់ត្រឹម10.85 សេនបងបងអាចធ្វើការកម្ងទិញតែគ្រាន់តែថតជាមួយលេខកូដផ្ញើទៅកាន់ Page Little Fashion ឬក៏ទៅអ្នកតំណងទៅលេខទូរស័ព្ទរបស់ Little Fashion 4ខ្សែខាងក្រោមដើម្បីដាក់កម្ងទិញបានលឿនណា
ចាហើយឥឡូវនេះខ្ញុំធ្វើការបង្ហាញជាមួយនឹងម៉ូដអាលើកលើខ្លួននេះខ្ញុំមិនម្ដងណាគឺជាប្រភេទអាដែលទៅទៅនាំចូលដូចគ្នាចាគឺនាំចូលក្នុងថ្ងៃនេះតែម្ដងដែលជាប្រភេទអាសញ្ញាស្មាចាដល់បងៗគាត់ចូលចិត្តជាប្រភេទសញ្ញាស្មាចាគាត់អាចធ្វើការកំណត់ជាមួយនឹងអានឹងបានណាចាដែលអានេះគេធ្វើជារៀងសញ្ញាស្មាដែលនៅកន្លែងស្មានឹងគេធ្វើជារៀងប្រភេទកស៊ូជាប្រភេទកស៊ូហប់នៅកន្លែងស្មាយើងបានល្អមែនតើនៅកន្លែងហ្នឹងចាហើយសម្រាប់បងបងគាត់មិនបាច់ភ័យថាពិបាកលើកជាមួយនឹងដៃឯងចាគឺយើងងាយស្រួលក្នុងការលើកណាជាមួយនឹងដៃហ្នឹងបងបងគាត់ពាក់ជាមួយនឹងអាសញ្ញាស្មាខ្លះគាត់ពិបាកលើកចាជាមួយនឹងអាហ្នឹងគឺអត់តឹងទេចាគឺស្រួលតែម្ដងសម្រាប់បងបងគាត់ចង់លើកដៃធ្វើចលនាគឺបានណាស្រួលពាក់ចាហើយកន្លែងកស៊ូនឹងគឺជាប្រភេទកស៊ូរៀងតន់អញ្ចឹងបងបងគាត់ងាយស្រួលក្នុងការពាក់អត់ហត់ឈឺជាមួយនឹងសាច់យើងទេហើយកលៀបទៀតបងបងគាត់ពាក់ជំនួយជាមួយនឹងខោកម្បោចេះវិញរៀងហប់រៀងមកក៏ស្អាតដែរជាមួយនឹងអាវរមូតហ្នឹងចាហើយក៏បងបងគាត់ជំនួយជាមួយនឹងខោខ្លីអីគាត់បាច់ពាក់មួយខោខ្លីបាច់ជំនួយក៏បានដែរព្រោះអីកន្លែងជីអានឹងគេធ្វើជារៀងផ្លែករហៀងមូវីខាងមុខអញ្ចឹងបងបងគាត់បាច់ជំនួយក៏បានជំនួយក៏បានជាមួយនឹងអានឹងគឺស្អាតដូចគ្នាចាតែគេ highlight ធ្វើជារៀងឆ្នោតឆ្នោតណាគេធ្វើជារៀងឆ្នោតឆ្នោតចាគេធ្វើជារៀងកលាករោតូចតូចបែបហ្នឹងគឺពណ៌ទឹកសមុទ្រលាយជាមួយនឹងពណ៌អសចាហើយសម្រាប់ដៃវិញគេធ្វើជាដៃរៀងស្ទើរដៃរៀងស្ទើរដែលគេធ្វើចងជាបូនៅកន្លែងដៃនេះដោយសារតែនេះខ្ញុំមិនអាចបានចងហាជូនបងបងអញ្ចឹងបងបងក៏អាចចងជាបូនៅកន្លែងចុងដៃនេះបានទៀតចាខោប្រវែងណាបងចង់សួរពីខោនៅលើខ្លួននេះខ្ញុំមិនក៏ខោបងស្រីតែគាត់ពាក់បង្ហាញមិនហ្នឹងតែបើខោនេះខ្ញុំពាក់គឺនៅប្រវែងកជើងនេះខ្ញុំតែម្ដងណាតែខាងក្រោមវិញគេធ្វើជាដាច់នៅកន្លែងចុងជើងបន្តិចចាជាមួយនេះខ្ញុំដាក់បងមើលបន្តិចចាសម្រាប់ខោនេះខ្ញុំហ្នឹងគឺនៅប្រវែងកជើងតែម្ដងសម្រាប់ចុងជើងវិញគេធ្វើជារៀងល្ហែកតិចៗបែបហ្នឹងណាគេធ្វើជារៀងជើងរៀងល្ហែកចាចាហើយឥឡូវនេះខ្ញុំគឺនឹងបង្ហាញជាមួយនឹងអានេះខ្ញុំជាបន្តទៀតអានេះខ្ញុំកំពុងតែបង្ហាញជូនបងបងគឺមានពីរពណ៌ដូចគ្នាគឺពណ៌ទឹកសមុទ្រហើយនិងពណ៌ឈូកអញ្ចឹងមកបងក៏ជឿយកពណ៌មួយណាក៏បានដែរណាគឺស្អាតដូចគ្នាចាពីរពណ៌ហ្នឹងហើយងាយស្រួលក្នុងការពាក់ទៀតបងបងក៏ពាក់ទៅដើរលេងក៏កលីបដែរជាមួយនឹងអាហ្នឹងពាក់ទៅដើរលេងពេលល្ងាចអីណាទៅនៅជាមួយខោហៀងហប់ហៀងអីក៏ខោកម្បោចផ្លៃមកក៏ស្អាតដែរជាមួយនឹងអាហ្នឹងចានេះពីខាងមុខគេធ្វើរៀងបែបហ្នឹងណាកន្លែងជីអានេះបងបងក៏ចង់ទៅនុយក៏ស្អាតអត់ទៅនុយក៏ស្អាតដែរចាហើយមកស្អាតទៀតនេះកន្លែងនេះគេធ្វើជាកស៊ូបន្ទះរៀងធំតែម្ដងណាកស៊ូយឺតទៀតចាជាមួយនឹងអាខ្លះគាត់ពាក់ទៅរៀងសម្ញស្មាមែនតែមិនរងតាំងណាយូរយូរទៅគឺរៀងធូរចាជាមួយអានេះវិញគឺអត់ងាយណាព្រោះឯកស៊ូវាធំណាចាកន្លែងនៅកន្លែងស្មានេះចាអញ្ចឹងបងបងក៏ធ្វើកាត់ចំណុយជាមួយនឹងខោរបស់ខ្ញុំហប់ហប់ដូចនេះខ្ញុំពាក់ក៏បានដែរក៏ស្អាតដែរណាជាមួយនឹងអាប្រភេទហ្នឹងចាចាហើយសម្រាប់អាហ្នឹងគឺមានពីរពណ៌ដូចនេះស្មានបង្ហាញពណ៌កាឈូកហើយនឹងពណ៌ទឹកសមុទ្រអញ្ចឹងបងបងក៏ធ្វើជាមួយណាក៏បានដែរណាចាហើយសម្រាប់ទំហំគឺមានទំហំ S M ហើយនិង L សម្រាប់បងបងធ្វើការជ្រើសរើសសម្រាប់អានៅលើខ្លួននេះខ្ញុំគឺជាទំហំ M ដែលនេះខ្ញុំពាក់ទៅឃើញរៀងអលងលងបន្តិចមិនសិនជាបងបងគាត់ធ្វើការជំនួយជាមួយនឹងខោហ៎ចាទីទៀតនេះខ្ញុំមកបង្ហាញតែឥឡូវនេះខ្ញុំសូមបង្ហាញជាមួយនឹងលេខកូដរបស់ L សិនចាជាមួយនឹង A ហ្នឹងគឺតម្លៃ $15 5កាក់មិនសិនជាបងបងគាត់មានជាកាក់សមាជិកគឺមិនចុះតម្លៃជូនបងសល់តែ $10.85 តែប៉ុណ្ណោះអញ្ចឹងបងបងក៏អាចធ្វើការកម្មង់បានដែលគាត់រត់ថតជាមួយលេខកូដហ្នឹងហើយផ្ញើទៅកាន់ផេកលីថោហ្វាសិនឬក៏អាចជំនាក់តំណងជាមួយនឹងលេខទូរស័ព្ទខាងក្រោមទាំង4ខ្សែដែលនេះខ្ញុំបានដាក់បង្ហាញជូនបងហ្នឹងចា
ើការបរិហារជាមួយនឹងម៉ូតខោកបោនឹងតែម្ដងណាចាខោកបោនេះគឺជាប្រភេទខោលាធម្មតាដែលសាច់វិញគឺសាច់រាងក្រាស់ល្អណាចាសាច់រាងក្រាស់ល្អហើយពាក់ជាមួយនឹងសាច់នឹងគឺអត់យឺទេចាខ្ញុំបញ្ជាក់ជូនបងបងណាសាច់នឹងអត់យឺទេតែពាក់ទៅឃើញរាងឡុងឡុងតិចតិចចាឡុងឡុងតិចតិចហ្នឹងតែបងមកគាត់មិនឆ្ងាយថាសាច់អត់យឺអញ្ចឹងពាក់ទៅខ្លាច់ស្ងហើយចាអត់តាំងទេណាព្រោះឯងខ្ញុំកំពុងតែពាក់តនគឺអត់តាំងទេជាមួយនឹងខោហ្នឹងគឺងាយស្រួលក្នុងការស្លៀកហើយសាច់ក្រាស់ក្រាស់ហើយទន់ល្អទៀតចាគេធ្វើជារាងលាធម្មតាប៉ុន្តែគេលេងម៉ូតនៅពីខាងចុងជើងវិញចាតែចុងជើងកន្លែងចុងខោហ្នឹងគេធ្វើជារាងលហែកចាលហែកលហែកតិចតិចចាគេធ្វើអត់ស្មើគ្នាកន្លែងជើងខោចាគឺក្លេបជាមួយនឹងខោមួយហ្នឹងចាហើយសម្រាប់បងបងគាត់អាចពាក់ទៅគឺសម្រងនៅលើកជើងណាចាសម្រាប់ពីខាងក្រោយគឺគេធ្វើជារាងបែបហ្នឹងណានេះមែនមានណាគឺមកគេអញ្ចឹងតែម្ដងកន្លែងហបផៅខោហ្នឹងចាតែចាំបងគាត់ធ្វើការស្លៀកជាមួយខោហ្នឹងទៅនយជាមួយនឹងអាវរាងរងអាវរាងសញ្ញាស្មាអាវដៃតូចអាវវិធីអីក៏ស្អាតដែរជាមួយខោហ្នឹងអត់ប្រើហីចាគឺស្លៀកទៅគឺចេញរាងបោះស្អាតតែម្ដងណាមួយសាច់ក្រណាត់ស្អាតហើយងាយស្រួលក្នុងការស្លៀកទៀតចាហើយសម្រាប់តម្លៃរបស់ខោគឺមានតម្លៃ $18បើសិនជាបងៗមានជាការសមាជិកគឺបញ្ចុះតម្លៃជូនបងនៅសល់តែ $12.6កាក់តែប៉ុណ្ណោះចាជាមួយនឹងម៉ូតខោកបោនេះខ្ញុំបានបង្ហាញជូនបងៗនឹងណាចាចឹងបងៗគាត់អាចធ្វើការកម្មង់បានឬគាត់ទៅថតជាមួយលេខកូដនឹងឲ្យផ្ញើទៅកម្មផេក Little Fashion ឬក៏អាចដំណងជាមួយនឹងលេខទូរស័ព្ទខាងក្រោមតែបងសារដែលនេះខ្ញុំបានដាក់បង្ហាញជូនបងនឹងចាអានលើដៃបានអត់អាននឹងលើដៃបានបងតែលើទៅអត់ស្អាតណាបាត់ម៉ូតគេនៅពេលដែលបងគាត់លើទៅគឺខូចរាងចឹងចាលើទៅគឺបាត់ម៉ូតគេអត់ស្អាតតែបងគាត់រាងសញ្ញាតិចទៅគឺស្អាតតែម្ដងជាមួយនឹងអាននឹងណាចាចា៎ឡើយជាបន្តនេះខ្ញុំសូមធ្វើការបង្ហាញជាមួយនឹងម៉ូតនៅលើខ្លួនរបស់នាងខ្ញុំនេះគឺជាប្រភេទលក្ខណៈម៉ូតឈុតចា៎ដែលម៉ូតនេះគឺជាម៉ូតដែលយើងធ្វើការ restock ឡើងវិញសម្រាប់បងបងដែលកំងសាមុនចា៎គឺកំងអត់ទាន់អាចធ្វើការ order តាមវីដេអូ line នេះម្ដងទៀតឡើងវិញបានណាចា៎ដែលម៉ូតនេះគឺជាប្រភេទលក្ខណៈម៉ូតអាចនិយាយបានថាអាវនោះបងបងគាត់អាចជ្រើសរើសពាក់ជាប្រភេទលក្ខណៈអាវខាងក្រៅឬអាវ crossy អីចឹងក៏បានដែរណាព្រោះថានេះយើងដាច់ពីខោចា៎យើងមានខោខ្លីពីខាងក្នុងមួយទៀតតែនៅពេលនេះខ្ញុំពាក់ទៅគឺឃើញដូចរ៉ូបចឹងណាចា៎សម្រាប់អាវមួយហ្នឹងគឺជាប្រភេទលក្ខណៈអាវវិញកស្រួយបែបនេះប៉ុន្តែគេលេងម៉ូតលាវចា៎ទីលើបတ်ពីមួយជួរចាពីរជួរបែបហ្នឹងសាច់កណាត់គឺជាប្រភេទលក្ខណៈសាច់កណាត់តន់ដែលបងបងគាត់មានស្រួលក្នុងការពាក់យីទៅពេលដែលបងបងគាត់ជ្រើសរើសជាប្រភេទលក្ខណៈម៉ូតឈុតអញ្ចឹងណាគឺចំណុចមែនតើព្រោះថាយើងអាចយកអាវជាប្រយើងយកអាចយកអាវទៅពាក់ជាមួយនឹងប្រភេទលក្ខណៈម៉ូតខោឬក៏ជាប្រភេទលក្ខណៈសពតផ្សេងផ្សេងអីបានហើយចំពោះម៉ូតខោខាងក្នុងវិញចាសូមលើកចាទីខ្ញុំនៅឲ្យបងបងគាត់ឃើញណាចាខោខាងក្នុងគឺជាប្រភេទលក្ខណៈខោរាងខ្លីចាខោខ្លីខោខ្លីហើយគេជីបម៉ូតទៀតចាជីបម៉ូតពីខាងមុខនេះស្អាតណានិយាយទៅខោហ្នឹងសម្រាប់បងបងគាត់ចង់ស្លៀកមិនជាមួយប្រភេទអាវយឺតឬក៏ប្រភេទអាវផ្សេងផ្សេងបានដូចគ្នាគឺចំណេញមែនតើពេលដែលបងបងគាត់ជ្រើសរើសជាប្រភេទលក្ខណៈឈុតណាចាហើយយើងមានហោប៉ៅទៀតចាហោប៉ៅទាំងសងខាងហើយម៉ូតខាងចុងជើងនេះគឺគេធ្វើជាប្រភេទលក្ខណៈរាងបត់មកឲ្យចង់និយាយថាបត់មកតែម្ដងម៉ូតគេចា៎នេះពីខាងក្រោយទីតើសាច់កណាត់គឺសាច់កណាត់តូនងាយស្រួលក្នុងការស្លៀកណាបងបងគាត់និយាយថាជ្រើសរើសឈុតហ្នឹងពាក់ទៅដើរលេងក៏បានចា៎
គឺពាក់ទៅដើរលេងឬក៏ដូចនេះខ្ញុំជម្រាបជូនអញ្ចឹងអាវនេះគឺបងបងគាត់អាចពាក់ជាលក្ខណៈអាវខាងក្រៅលេងម៉ូតជាលក្ខណៈអាវក្រោះស្រីក៏បានដែរសម្រាប់ម៉ូតហ្នឹងណាហើយគេមានហោប៉ៅទាំងសងខាងឲ្យទៀតនេះទៅងាយស្រួលក្នុងការដាក់ជាទូរស័ព្ទឬក៏ដាក់របស់ទូទូចអីបានណាសម្រាប់ម៉ូតមួយហ្នឹងណាអានេះពីខាងក្រោយចា៎ទីតើម៉ូតហ្នឹងគឺក្លីមែនតែនេះស្អាតស្អាតទៀតអញ្ចឹងសម្រាប់បងប្អូនដែលគាត់កំងសាមុនកំងអត់តាន់អាចកំងសាឡើងវិញតាមវីដេអូឡាញនេះបានណាដែលឈុតហ្នឹងគឺយើងមានតែមួយទំហំទេគឺទំហំអមចាព្រោះថាអាវគឺយើងអលងចាអាវយើងអលងអលងតិចតិចព្រោះម៉ូតគេពាក់មកជាប្រភេទលក្ខណៈអលងបែបហ្នឹងប៉ុន្តែចំពោះសម្រាប់ខោគឺកន្លែងចង្កេះនេះគឺចង្កេះវិញទូចអញ្ចឹងបងបងដែលគាត់មានរីថាចង្កេះធំ26 27ចុះក្រោមហ្នឹងមិនអាចស្លៀកជាមួយនឹងប្រភេទខោខាងក្នុងបានណាចាព្រោះថាចង្កេះនេះខ្ញុំពាក់ទៅគឺមិនល្មមម៉ាច់តែម្ដងព្រោះវាចង្កេះរៀងទូចចាហើយណាមួយដោយសារតើនេះខ្ញុំមានតិចរៀងធំចឹងទៅគឺពេលដែលស្លៀកទៅគឺវាឃើញរៀងវាក្លឹបអញ្ចឹងចាចា Good morning បងបងនីតាលោកចាអញ្ចឹងបើសិនបងបងចាប់អារម្មណ៍ជាមួយនឹងឈុតមួយហ្នឹងអាចធ្វើការកំងតែងបានតម្លៃ15ដុល្លារណានិយាយទៅចំណាញ់មួយឈុតគឺបានទាំងអាវហើយបានទាំងខោទៀតហើយអាចបងបងក៏អាចមិចពាក់ជាមួយនឹងប្រភេទម៉ូតកាអាវខោផ្សេងផ្សេងបានណាតម្លៃ15ដុល្លារបងបងមានការសមាជិកបច្ចុប្បន្នសល់ត្រឹម10ដុល្លារ5កាក់អូអាវអូខេនឹងហ្នឹងអញ្ចឹងបងបងចាប់ប្រងអាចថតលេខកូដដែលនេះខ្ញុំបង្ហាញហ្នឹងផ្ញើទៅកាន់ Tech Ethical Fashion ឬក៏បងបងអាចតំណតំណងទៅខាង Ethical Fashion ផ្ទាល់តែម្ដងក៏បានដែរដើម្បីធ្វើការកម្មង់ទិញបានលឿនណាអរគុណច្រើនបងចុះណាចា៎ហើយឥឡូវនេះខ្ញុំធ្វើការបង្ហាញជាមួយនឹងមូតអសពុតជាបន្តទៀតណាជូនដល់បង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 ដែលគាត់ចូលចិត្តជាប្រភេទសម្ពត់ចា៎ឥឡូវនេះខ្ញុំធ្វើការបង្ហាញតែម្ដង Have you or not maybe Have you or notHave you or not ចាមានបងមានតាបងថ្មីថ្មីមានច្រើនចាឥឡូវនេះខ្ញុំធ្វើការបង្ហាញជាមួយនឹងមួយសំពត់នៅលើខ្លួននាងខ្ញុំតែម្ដងណាសម្រាប់សំពត់នេះគឺបងបងដែលមានវ័យកណ្ដាលក៏គាត់អាចធ្វើការពាក់បានដែរនិយាយទៅគឺវ័យយំតោងហើយនឹងវ័យកណ្ដាលគឺអាចស្លៀកជាមួយសំពត់នឹងបានចាបងបងគាត់អាចធ្វើការពាក់ជាប្រចាំថ្ងៃក៏បានឬក៏ពាក់ទៅដើរលេងក៏បានដែរណាជាមួយសំពត់នេះគឺស្អាតមែនទែនហើយលក្ខណៈថាសុភាពទៀតបងបងគាត់ជួយចិត្តជាហៀសុភាពសុខក៏អាចធ្វើការជ្រើសរើសជាមួយសំពត់នឹងបានជាសំពត់មួយដែលទៅទៅនាំចូលដូចគ្នាណាចាក្លាសំពត់នេះវិញគឺជាសាច់រៀងចំពោះសាច់វិញរៀងយឺតតិចៗចាសាច់យឺតតិចៗហើយសាច់ក្រាស់ល្អទៀតក្រាស់ល្អហើយរៀងធ្ងន់ជាមួយសំពត់នឹងណាដែលគេលេងម៉ូតធ្វើជាហោប៉ៅពីទាំងសងខាងបែបហ្នឹងចាហោប៉ៅនឹងមិនមែនជាហោប៉ៅឆោតទេណារបស់បងក៏អាចដាក់អីបានជាមួយនឹងហោប៉ៅហ្នឹងចាហើយសម្រាប់ពីខាងមុខវិញគេធ្វើជាឡេវបត់ពាក់មានធ្វើជាឡេវរូតប្រកបអីណាគេធ្វើជាឡេវចានៅខាងមុខមួយជួរហ្នឹងគឺជាឡេវសម្រាប់បត់ណាចាមួយជួរនោះគឺជាលេសនាបាត់ពីខាងមុខនោះតែម្ដងហើយគេធ្វើជារៀងរៀងឆែកពីខាងមុខបន្តិចជាមួយនឹងសពុតមួយនឹងចាគឺបែបហ្នឹងហើយសម្រាប់សម្រងវិញគឺនៅពាក់កណ្ដាលខ្លួនជើងនាងខ្ញុំចាសម្រាប់បងបងក៏ធ្វើការពាក់ជាប្រចាំថ្ងៃក៏បាននេះដោយសារតែនាងខ្ញុំគៀបពីខាងក្រោយតិចណាដោយសារតែនាងខ្ញុំយកទំហំអមមកតាមទំហំនាងខ្ញុំស្ទៀតគឺជាទំហំអែនចារៀងឡុងបន្តិចខាច់បងបងគាត់មើលម៉ូតសពុតអត់ឃើញនាងខ្ញុំធ្វើការចាប់ឲ្យរៀងហប់បន្តិចណាចាគឺគេធ្វើជារៀងលៀតធម្មតាជាមួយចង្កេះគេរៀងចង្កេះរៀងចង្កេះខ្ពស់ជាមួយសពតនឹងណាសម្រាប់បងបងក៏ធ្វើការទំនួលជាមួយនឹងអាវយឺតឲ្យក៏អាវវិភាគដូចញីខ្ញុំមកស្អាតដែរជាមួយសពតនឹងចាជាផ្សេងអត់រើសទៀតអត់រើសជាមួយសបល់ទៀតណាជាមួយនឹងពណ៌ហ្នឹងហើយសម្រាប់បងបងដែលមានវិកតាក៏គាត់អាចធ្វើការពាក់បានបងបងដែលមានវិជំទង់ក៏គាត់អាចពាក់បានដូចគ្នាជាមួយសពតនឹងទំនួលជាមួយនឹងអាវរៀងហប់រៀងមកហើយក៏អាវវិភាគយ៉ាងឡងៗក៏កាន់តែស្អាតចា
ហើយសម្រាប់ពណ៌សម្រាប់ពណ៌គឺមានពណ៌ខ្មៅហើយនឹងពណ៌ពណ៌ខៀវហ្នឹងចាស់តានេះខ្ញុំអត់បានដាក់ជាមួយនឹងពណ៌ខ្មៅមកបង្ហាញជូនបងបងណាខ្ញុំយកតែពណ៌ខៀវនេះមកចាស់ចំពោះបងបងគាត់អាចធ្វើការពាក់ជាប្រចាំថ្ងៃក៏ហើយក៏ពាក់ទៅដើរលេងក៏បានដែរជាមួយសំពត់ហ្នឹងគឺក្លីមែនតែនណាមួយសាច់កណាត់ស្អាតហើយសាច់កណាត់ធ្ងន់ល្អទៀតចាស់គឺតនីជូនជាមួយនឹងសាច់កណាត់ជូនបងបងតែម្ដងគឺសាច់កណាត់ស្អាតមែនតែនចាស់ហើយសម្រាប់តម្លៃវិញគឺមានតម្លៃ20ដុល្លារ75សេនបើសិនជាបងបងមានជាការសមាជិកគឺមិនចុះតម្លៃជូនបងសល់តែ14ដុល្លារ53សេនតែប៉ុណ្ណោះខ្សែក្បាត់ក្នុងចាអញ្ចឹងបងបងគាត់អាចធ្វើការកំងបានណាដែលគាត់ទៅថតជាមួយលេខកូននឹងហើយផ្ញើទៅកម្មផេកលីថោហ្វាសិនចាលេខកូននឹងរៀងស្លេកតិចណាបងបងចាបងបងគាត់អាចធ្វើការថតបានឬក៏ទំនាក់ទំនងជាមួយលេខទូរស័ព្ទខាងក្រោមតែបួនខ្សែដែលនេះខ្ញុំបានដាក់បង្ហាញជូនបងនឹងក៏បានដែរចាបើសិនជាបងបងគាត់ចង់បានរៀងឆាប់រហ័សណាខ្លាចឃើញលោបងថាឆាតទៅអញ្ចឹងគាត់ខល reply អញ្ចឹងបងបងគាត់អាចខលជាលេខទូរស័ព្ទទៅក៏រៀងលឿនណាខលទៅភ្លាមគាត់នឹងធ្វើការដាក់ជូនបងភ្លាមភ្លាមតែម្ដងជាមួយនឹងមួយខោអាវចាហើយសូមសុំតែជាមួយខោអាវថ្មីថ្មីទៀតឲ្យស្អាតស្អាតជូនពួកបងបងមែនតើចាចាហើយឥឡូវនេះគាត់នឹងធ្វើការបង្ហាញជាមួយនឹងមួយសម្លៀកបំពាក់ថ្មីមួយទៀតជូនដល់បងបងតែម្ដងចង់បានជាប្រភេទមូរីនរូបវែងណាមួយសម្រាប់បងបងដែលគាត់អាយនិយាយបានថាគាត់មានទៅមុនតិចខែអីចឹងណាអាចធ្វើការជ្រើសរើសជាប្រភេទលក្ខណៈរូបបែបនេះបានចាតែម៉ូតនេះគឺជាម៉ូតដែលយើងទីថាពេញនិយមសម្រាប់បងបងព្រោះថាកាលមុនគឺយើងយកមកផ្សាយប៉ុន្តែគឺអត់ stock អញ្ចឹងបងបងដែលគាត់កំងសាមុនកំងអត់តន់អាចធ្វើការកំងតាមវីដេអូ online នេះម្ដងទៀតបានណាព្រោះជាម៉ូតដែលយើងធ្វើការ restock ឡើងវិញទើបតែនាំចូលទេចានាំចូល restock ឡើងវិញសម្រាប់បងបងអតិជនដែលគាត់ចាប់រំជាមួយនឹងម៉ូតមួយហ្នឹងចាអញ្ចឹងសម្រាប់ម៉ូតមួយហ្នឹងគឺជាប្រភេទលក្ខណៈរោភិងកស្រួយហើយពីខាងមុខនេះគឺគេកន្លែងដៃគេធ្វើរាងប្រទេះប្រទេះចាគេធ្វើរាងប្រទេះប្រទេះហើយគឺដូចនិយាយទៅខ្សែដូចខ្សែពោះអញ្ចឹងចារៀងផ្កាផ្កាចាពីកន្លែងគេប៉ាក់កន្លែងត្រង់កន្លែងកហ្នឹងហើយនៅពីខាងមុខនេះគឺគេធ្វើជាប្រភេទរៀងលក្ខណៈរូបភេរូបភេចានិយាយទៅម៉ូតនេះស្អាតហើយពណ៌ហើយសាច់កណាត់គឺជាប្រភេទលក្ខណៈសាច់រៀងតូនហើយរៀងលោងសម្រាប់បងបងគាត់ងាយស្រួលក្នុងការពាក់ជាប្រចាំថ្ងៃឬក៏ពាក់សម្រាប់ទៅលេងសមុទ្រទៅខាងក្រៅអីចឹងក៏បានដែរណាចាហើយចំពោះសម្រងគឺម៉ូតហ្នឹងគឺវែងចាគឺដល់កជើងតែម្ដងហើយចំពោះផ្នែកខាងក្រោមនេះគឺគេធ្វើជាប្រភេទលក្ខណៈរៀងជីបម៉ូតជាម៉ូតហើយនៅពីខាងក្រោមនេះគឺឃើញរាងប៉ោងប៉ោងសម្រាប់បងបងគាត់យន្តថាងាយស្រួលនៅក្នុងការដើរប៉ុន្តែកន្លែងតាមពិតកន្លែងចកេះនេះគឺគេធ្វើរាងរៀងហប់គេធ្វើរាងរៀងហប់ហៀងនេះប៉ុន្តែដោយសារតានាងខ្ញុំជ្រើសរើសមកគឺចំទំហំ M តែយើងមានទំហំ S មានលេខតូចមាន S M L គេតើមាន3ទំហំសម្រាប់បងបងគាត់ជ្រើសរើសតែដោយសារនាងខ្ញុំជ្រើសរើសមកគឺចំទំហំ L ដល់ទំហំ Sសំតោទំហំអំអញ្ចឹងហើយគឺពេលដែលពាក់ដល់ខ្លួនទៅរៀងកលងណាបងបងចាអញ្ចឹងបើសិនជាបងបងគាត់ចាប់អារម្មណ៍ជាមួយម៉ូតនឹងអាចធ្វើការកំងតេងបានពណ៌គឺពណ៌ផ្កាឈូកស្រាលហើយគេលេងម៉ូតប៉ាក់លក្ខណៈដិនជាលក្ខណៈដូចផ្កាអញ្ចឹងណាចានៅកន្លែងដៃហ្នឹងហើយនៅកន្លែងត្រង់កនេះ
ចាដែលតម្លៃវិញ$18បើសិនបងបងមានការសមាជិកយើងបញ្ចុះជូនសល់ត្រឹម$12 6កាក់បងបងអាចថតជាមួយលេខកូដផ្ញើទៅកាន់ Page Little Fashion ឬក៏តំណាក់តំណងទៅខាង Little Fashion លេខទូរស័ព្ទខាងខ្ញុំចំនួន4ខ្សែដើម្បីធ្វើការកម្មង់ទិញបានលឿនចាចា៎ឥឡូវខ្ញុំធ្វើការបង្ហាញជាមួយនឹងម៉ូដអាននៅលើខ្លួននាងខ្ញុំតែម្ដងជាមួយនឹងអាននេះគឺត្រូវជាមួយនឹងបងបងដែលមានវិក្កាតែម្ដងចា៎ដែលអាននេះគឺជាប្រភេទអាវសាច់ស្អាតមែនទែនណាសាច់ស្រៀងជាមួយនឹងស្រៀងជាមួយនឹងសាច់បែបសរុបក្រៅចាស់គឺសាច់រៀងក្រាស់ហើយធ្ងន់ល្អទៀតជាមួយនឹងសាច់នឹងណាដែលគេធ្វើជារៀងលក្ខណៈរៀងកផ្ទះជាមួយនឹងអាវនឹងចា៎គេធ្វើជារៀងកផ្ទះហើយសម្រាប់បងបងដែលមានវិក្កាគឺនឹងត្រូវជាមួយនឹងអាងនឹងចាស់គឺមោះរៀនសភាពអញ្ចឹងបងបងក៏អាចពាក់ទៅដើរលេងក្បានឬក៏អីក្បានដែរជាមួយនឹងអាងនឹងណាចាស់តែពណ៌គឺជាពណ៌រៀងទឹកបិចខ្មៅជាមួយនឹងអាងនឹងមិនមែនពណ៌ខ្មៅណានៅក្នុងកាមេរ៉ាគឺរៀងខ្មៅដែលនៅកន្លែងដៃវិញគេធ្វើជារៀងឆៃឆៃបែបនេះចាស់គេធ្វើជាកូនលែតូចតូចណាគេធ្វើជាកូនលែតូចតូចបែបនេះលែនោះបាត់កៅតែម្ដងជាមួយនឹងលែតូចតូចនឹងហើយគេធ្វើជារៀងឆៃឆៃនៅកន្លែងចុងកន្លែងមកឈ្នោតដៃតែម្ដងនិយាយទៅចាគឺរៀងបែបហ្នឹងទាំងសងខាងអញ្ចឹងគឺមុននឹងរៀងកលិបនឹងកន្លែងដៃណាចាមុននឹងគឺកលិបនឹងកន្លែងដៃហើយបងបងគាត់អាចធ្វើការពាក់តន្ត្រីជាមួយនឹងខោរៀងសាច់កណាត់ព្រោះឯងបងបងមានវិក្កាគាត់ភាច្រើនគាត់ជួយចិត្តជាមួយនឹងប្រភេទខោសាច់កណាត់ចាអញ្ចឹងបងបងគាត់អាចតន្ត្រីជាមួយនឹងខោរៀងជាជាកែរៀងលើកតិចមកខោរៀងខ្ញុំក៏បានដែរគឺស្អាតណាស់ជាមួយនឹងអាវហ្នឹងឯងក៏ទំនើជាមួយសំពត់ក៏បានដែរគឺស្អាតដូចគ្នាចាស់ត្រូវជាមួយនឹងបងបងតែម្ដងជាមួយនឹងអាវហ្នឹងហើយមិនមែនថាបានមកតែបងបងដែលមានវិក្កាក៏ពាក់បានទេជាមួយនឹងអាវហ្នឹងបងបងដែលមានវិក្កាជំទង់ក៏គាត់អាចពាក់បានដែរណាចាស់គឺស្អាតដូចគ្នាជាមួយនឹងអាវមួយហ្នឹងពាក់ទៅគឺហើហេចាស់ហើយរៀងលើកសាច់ទៅជាមួយនឹងពណ៌បែបហ្នឹងណាចាស់ហើយសម្រាប់សម្រងវិញគឺអត់វែងអត់ខ្លីគឺល្មមស្របបងបងគាត់ចង់ធ្វើការទំនុយក៏បានអត់ទំនុយក៏បានតែជាមួយនឹងអាននឹងបើទំនុយជាមួយនឹងខោយើងហប់រៀងខោស្កេណាត់ទៅគឺកាន់តែខ្លាំងអត់ចាហើយសម្រាប់ពណ៌ក៏មានតាមមួយពណ៌នឹងដូចគ្នាចាហើយសម្រាប់ទំហំគឺមានទំហំ XS រហូតដល់ L សម្រាប់បងបងធ្វើការជ្រើសរើសហើយនៅលើខ្លួននេះខ្ញុំគឺជាទំហំ M ផងដែរចាគឺពាក់ទៅឃើញរៀងរងរងបែបនឹងណាបើស្អីបងបងគាត់យកជាទំហំអត់ទៅឃើញរហូតដល់រៀងគាត់បន្តិចដោយសារញ៉ាំខ្ញុំទំហំអមកឃើញរៀងឡើងបែបហ្នឹងហើយសម្រាប់តម្លៃគឺមានតម្លៃ$19បើសិនជាបងបងមានជាការសមាជិកគឺអញ្ចឹងតម្លៃសល់តែ$13 3កាក់តែប៉ុណ្ណោះចាអញ្ចឹងបងបងគាត់អាចធ្វើការកម្មង់បានដោយគ្រាន់តែថតជាមួយលេខកូដនឹងហើយផ្ញើទៅកាន់ Page Little Fashion ឬក៏អាចទំនាក់ទំនងជាមួយលេខទូរស័ព្ទខាងក្រោមទាំង4ខ្សែដែលនេះខ្ញុំបានដាក់បង្ហាញជូនបងក៏បានដូចគ្នាចាហើយឥឡូវខ្ញុំធ្វើការបង្ហាញជាមួយនឹងម៉ូតខោនៅលើខ្លួននាងខ្ញុំវិញម្ដងគឺជាម៉ូតដែលចុះធ្វើការបង្ហាញជាចុះក្រោយផងដែរចាជាមួយនឹងម៉ូតខោនេះគឺជាប្រភេទខោសាច់កណាត់ណាបងបងដែលគាត់មានកាយងារធ្វើកន្លែងកាយងារគាត់គេឲ្យតម្រូវថាសៀកជាប្រភេទខោក៏គាត់អាចសៀកជាមួយនឹងខោនោះបានដូចគ្នាចាព្រោះជាប្រភេទខោរៀងខ្មៅតែមួយមានពណ៌រៀងប្រផេះមួយទៀតបងបងគាត់អាចជ្រើសយកពណ៌មួយណាក៏បានដែរជាមួយនឹងខោហ្នឹងណាចាគឺមានពីពណ៌ខ្មៅហើយនឹងពណ៌ប្រផេះណាចំពោះបងមកដែលគាត់ធ្វើការក៏គាត់អាចធ្វើការពាក់ជាមួយនឹងខោនឹងបានដូចគ្នាទៅនៅជាមួយនឹងអាហើយពាក់ជាមួយនឹងអាធំពីខាងក្រៅមួយទៀតមកក៏ស្អាតដែរជាមួយនឹងអាជាមួយនឹងខោហ្នឹងចាគឺសាច់កណាត់រៀងក្រាស់ល្អណាសាច់កណាត់រៀងក្រាស់ល្អហើយតូនទៀតអញ្ចឹងបងមកគាត់ងាយស្រួលក្នុងការពាក់ណាសាច់តិចមែនតើពាក់លើខ្លួនទៅបងមកក៏អត់មានបញ្ហាថាខ្លាចថាស្គាវិញក៏រមាស់ហើយជាមួយនឹងសាច់បែបហ្នឹងហ៎ចា
ចាតែគេធ្វើជារៀងលៀតធម្មតាហើយជាខោប្រភេទជាខោហើយជាកែរៀងលើកចាជាមួយខោហ្នឹងណាជាកែរៀងលើកអញ្ចឹងបងៗគាត់ពាក់ទៅនួយជាមួយនឹងអាទៅគឺស្អាតតែម្ដងជាមួយនឹងខោហ្នឹងដល់ដល់ពីខាងក្រោយគេធ្វើជារប៉ៅបែបហ្នឹងតែជាលក្ខណៈថារប៉ៅបោះឆោតណាចាហើយសម្រាប់សម្ដងវិញគឺនៅលើកោះជើងគឺប្រវែងកោះជើងនេះខ្ញុំតែម្ដងជាមួយនឹងខោហ្នឹងបើដោយសារតែនេះខ្ញុំរៀងខ្ពស់ដែរអញ្ចឹងពាក់ទឹកឃើញរៀងខ្លីស្ទើរបន្តិចអញ្ចឹងមកវត្តមានខ្ពស់រៀងទាបអី 1.5 ជា 1.6 អីពាក់ទៅគឺត្រូវណាគឺអត់គឺល្មមតែម្ដងជាមួយនឹងប្រវែងខោហ្នឹងហើយស្អាតណាស្របអបមកក៏ទៅជាមួយនឹងអាវយឺតក៏បានដែរបងៗដែលមានវ័យជំទង់បងៗដែលមានវ័យកណ្ដាលក៏ពាក់បានដែរជាមួយនឹងខោហ្នឹងណាគឺស្អាតដូចគ្នាចាបង reply មកបានអត់ចាបងក្រោយវីដេអូ line នឹងហ្នឹងគឺខាងក្រុមការងារគាត់នឹងធ្វើការ reply ទៅបងណាចានិយាយតើបងបងគាត់អាចធ្វើការកំបងបានណាជាមួយនឹងខោហ្នឹងជាពិសេសបងបងនេះមានវេកាក៏បងបងគាត់ធ្វើការគាត់អាចធ្វើការសិកជាមួយខោហ្នឹងបានដូចគ្នាចាហើយសម្រាប់ពណ៌គឺមាន2ពណ៌ពណ៌ប្រផេះហើយនិងពណ៌ខ្មៅដូចនេះខ្ញុំសៀកបរិຫານទីមកបងសម្រាប់ទំហំគឺមានទំហំ S M ហើយនិង L សម្រាប់ទំហំនៅលើខ្លួននេះខ្ញុំដែលពាក់បរិຫານជូនបងបងហ្នឹងគឺជាទំហំ A ផងដែរចាអញ្ចឹងបងបងដែលមានគីឡូជា47 48ចុះអីគាត់អាចជ្រើសជាទំហំ S បានហើយសម្រាប់តម្លៃគឺតម្លៃ$25បើសិនជាបងបងមានជាការសមាជិកគឺបើចុះតម្លៃជូនបងសល់តែ$17.5កាក់តែប៉ុណ្ណោះចាអញ្ចឹងបងបងក៏អាចធ្វើការកម្មង់បានដោយគាត់ទៅថតជាមួយនឹងលេខកូដនឹងហើយផ្ញើទៅកម្មផេក Little Fashion ឬក៏អាចទំនាក់ទំនងជាមួយនឹងលេខទូរស័ព្ទខាងក្រោមទាំងបួនខ្សែដែលនេះខ្ញុំបានដាក់បង្ហាញជូនបងនឹងក៏បានដូចគ្នាបងខោនឹងមើលតិចមើលហើយតម្លៃបានចាជាមួយខោនឹងតម្លៃ$25ណាបងបងបងមើលមើលចាបើចុះតម្លៃជូនបងមានជាកាត VIP គឺសល់តែ$17.5កាក់ទេណាចាជាមួយនឹងខោនឹងឯងបងគឺមាន2ពណ៌ណា37គីឡូ37គីឡូកពស់មែនហើយបងយកលេខយកលេខ S ពាក់បានបងសម្រាប់ខោនឹងណាចាលលខ្លួននេះខ្ញុំហ្នឹងគឺទំហំ S ណាគឺទំហំ S ចាពាក់ទៅគឺឃើញរៀងល្មមតិចតិចទៀតព្រោះអីខោហ្នឹងគេធ្វើមកអត់អត់ហប់រៀងយើងខ្លាំងហ្នឹងគឺមកល្មមស្អាតជាមួយនឹងរៀងយើងតែម្ដងណាចាអញ្ចឹងបងគោលោ37ក៏ពាក់ទៅគឺឃើញរៀងល្មមជាងនេះខ្ញុំបន្តិចចាអញ្ចឹងបើសិនជារៀងរៀងល្មមចង្កេះណាជាមួយនឹងខោហ្នឹងបើល្មមជាមួយជើងអត់អីទេព្រោះឯណាមួយគេពាក់រៀងល្មមណាជាមួយនឹងខោហ្នឹងចាចាំបងគាត់អាចខ្លាចរៀងឡងចង្កេះអីហ្នឹងបងគាត់ថែមជាមួយនឹងក្រវ៉ាត់មួយទៀតបើស្អាតហ្នឹងណាក្រវ៉ាត់ខ្មៅក្រវ៉ាត់ខ្មៅធម្មតាលៀនធម្មតាណាអូនេះពួកគេមានដាក់ជាចន្លោះសម្រាប់មកបងគាត់ចង់ដាក់ជាខ្សែក្រវ៉ាត់ក៏បានដែរចាទៅនៅជាមួយនឹងអាយើងឲ្យដាក់ជាមួយក្រវ៉ាត់មួយទៀតមកក៏ស្អាតដែរជាមួយនឹងខោហ្នឹងណាជាមួយបងបងកពស់1.5អត់អីបងស្លៀកបានណាខោហ្នឹងណាចាស្លៀកបានបងបើសិនជាអាយថាវាជាពិសេសគឺខ្លាចរៀងឡងចង្កេះបន្តិចហ្នឹងគឺបងអាចដាក់ប្រហប់ជាមួយនឹងកូនខ្សែក្រវ៉ាត់តូចមួយមកគឺស្អាតតែម្ដងណាចា37គីឡូដឹងតែឡងលាយចង្កេះបន្តិចហើយព្រោះអីនេះខ្ញុំខ្សែ7 48ហើយសៀកជាមួយនឹងលេខ S គឺត្រូវនឹងចង្កេះនេះខ្ញុំតែម្ដងអញ្ចឹងបង37គឺឡងនឹងចង្កេះតែម្ដងណាតែបើសិនជាបងគាត់ស្រឡាញ់ជាមួយខោហ្នឹងគាត់អាចកំមងដឹកបានហើយគាត់អាចថែមជាមួយនឹងក្រវ៉ាត់បានជាមួយនឹងខោហ្នឹងចាក៏ស្អាតដែរលើកបានមួយម៉ូទៀតចាចាឥឡូវនេះគឺយើងខ្ញុំទាំងពីរអ្នកបានធ្វើការបង្ហាញជូនបងបងចំនួនម៉ូដសម្លៀកបំពាក់ជាប្រភេទខោអាវចាចំនួន10ម៉ូដរួចមកហើយហើយសម្រាប់បងបងដែលមានជាការសមាជិកនៅខាង Little Fashion គឺបងបងនឹងទទួលបានការបញ្ចុះតម្លៃ 30% ចារហូតដល់ថ្ងៃទី4ខែ11មានរបស់បងរបស់មានបងតែ
ទីទៀតខាងក្រុមការងារពេលនេះជួបបញ្ហាចប់គាត់នឹងធ្វើការ reply ឲ្យសែនជាលៀងជូនទៅបងណាចាប់ព្រោះមករោបច្រើនមែនតើចាហើយអញ្ចឹងនេះខ្ញុំសូមជម្រាបជូនជាមួយបងមកសិនជាបន្តណាដែលបងមកមានការគឺពីការសមាជិកគឺបញ្ចុះរហូតដល់ទៅ 30% គឺរហូតដល់ថ្ងៃទី4ខែ11នឹងសម្រាប់ឱកាសបុណ្យអុំទូកហើយសម្រាប់បងប្អូនដែលគាត់តាមមានជាការសមាជិកអាចធ្វើការចំណាយត្រឹម $50គឺបងប្អូននឹងទទួលបានការបញ្ចុះតម្លៃ 30% ភ្លាមៗនឹងបានជាការសមាជិកប្រាក់បានរយៈពេល1ឆ្នាំពេញហើយមួយវិញទៀតគឺដល់ថ្ងៃគូកណាត់បងគឺយើងមានការបញ្ចុះតម្លៃជូន 30% រំលងពេល5ថ្ងៃផងដែរចា៎ហើយសម្រាប់បងប្អូនដែលគាត់ដូចថាពេលទៅនេះអញ្ចឹងថ្ងៃចុងសប្តាហ៍គឺបងប្អូនគាត់ចង់ដើរ shopping ម៉ូដទំនៀមបែបស្អាតស្អាតចា៎គុំភ្លេចមកខាង Little Fashion ដែលយើងមាន2សាខាសាខាទី1នៅលើផ្លូវ63ផ្លូវទៅសក់ផ្អែមទៅមុខបិឆិតសង់ Elise និងមួយសាខាទៀតនៅជិត Gold Spin ស្ទឹងមិញជ័យថ្មីចា៎បងរូបដែលនេះខ្ញុំពាក់បហាហ្នឹងតម្លៃ$18ចាតម្លៃ $18បងបងមានការដែលនឹងយើងបញ្ចុះថែម 30% ទៀតណាយើងមាន SML ចាហើយពណ៌គឺពណ៌កាឈូកហ៊ីងសែចាអញ្ចឹងសម្រាប់បងបងដែលគាត់អាចមានពេលវេលាចេញមកដល់ហាងផ្ទាល់ចាអាចមកពីសាខាហ្នឹងគឺសាខាមួយណាក៏បានដែរឲ្យតែនៅចិត្តបងបងព្រោះថាយើងមានតម្លៃបញ្ចុះជាង1000មុខឯណោះចាគឺបញ្ចុះពី40រហូតដល់ 85% អញ្ចឹងបងបងគាត់ងាយស្រួលនៅក្នុងការដើរមើលតម្លៃផ្ទាល់ជាមួយសាច់កណាត់ឲ្យបានលរទៀតចាលរត្រូវគឺទិញយកតែម្ដងចាអញ្ចឹងសម្រាប់ថ្ងៃនេះគឺពួកយើងតែពីរអ្នកមានតែប៉ុណ្្នឹងទេហើយក៏អរគុណបងប្អូនមែនតើដែលតែងតែតាមដានដល់ការ live video ជាងពី Pack Little Fashion ចាជួបគ្នានៅវេលាម៉ោង 1:30 នាទីបន្តទៀតចាអរគុណច្រើនជម្រាបលា